សួស្តីបងប្អូនសិស្សនិស្សិតទាំងអស់គ្នាថ្ងៃនេះព្រឹកដែរខ្ញុំនឹងនាំអ្នកគ្នាមកមើលពីរបៀបនៃការចងចាំរង្វង់ត្រីកោណមៀតដែលជាដំបូងនេះដែរគឺយើងត្រូវការធ្វើការគូររង្វង់មួយមកបន្ទាប់ពីការគូររង្វង់រួចគឺយើងត្រូវការគូសអាដេនិងអក្សរនៅក្នុងរង្វង់នេះដែរដែលយើងជាទូទៅគឺយើងអង្គថាអក្សរគឺជាអរណេចំណែកអដេគឺជាអអផ្សេងប៉ុន្តែនៅក្នុងនេះដែរគឺយើងតាំងដោយអដេគឺជាអកុសហើយអក្សរគឺជាអសិនបន្តមកទៀតគឺយើងបានដឹងហើយថាគោលតម្រុយនៃអគឺវាមានលេខ0ហើយមកទៀតយើងចាប់ផ្ដើមក្នុងរង្វង់គឺយើងចាប់ផ្ដើមពីដឺក្រេ0បន្តមកដឺក្រេ30គឺដឺក្រេ30ហើយបន្តមកទៀតបូក30ទៀតគឺជាដឺក្រេ60បូក30ទៀតគឺដឺក្រេ90អញ្ចឹងយើងធ្វើការក្រឹតស្មើដែលយើងបានដឹងហើយអញ្ចឹងបន្ទាប់ពីដឺក្រេ0គឺដឺក្រេ30គឺវាស្មើនឹងផៃលើ6ហើយបូក30ទៀតគឺស្មើនឹងផៃលើ3ដែលជាដឺក្រេ60បន្តមក90គឺផៃលើ2បន្តមកទៀតគឺយើងធ្វើការចែកយក90ចែកផៃលើ2មកគឺវាស្មើនឹង45វាត្រូវនឹងផៃលើ4បន្តមកទៀតគឺយើងចាប់ផ្ដើមតម្លាក់ចំណងកែងទៅម្ខាងទៀតគឺយើងតម្លាក់ចំណងកែងនេះដែរគឺវាដោយសារតែវាមានភាគបែងដូចគ្នាអញ្ចឹងយើងតម្លាក់ចំណងកែងទៅគឺភាគបែង3ដូចគ្នាតម្លាក់ចំណងកែងទៅគឺភាគបែង4ដូចគ្នាហើយតម្លាក់ចំណងកែងទៀតគឺវាបានភាគបែង6ដូចគ្នាទៀតនេះហើយគឺជាមូលហេតុដែលយើងតម្លាក់ចំណងកែងខ្ញុំទៅសេផៃពីលើដំបូងគឺខ្ញុំច្រឡំតែអីទៅគឺយើងអាចថែមលេខថែមអីបានទៅគឺវាដូចគ្នាទេអញ្ចឹងចំពោះកាត់ត្រង់ទី2នេះដែរគឺយើងយកភាគបែងវាដក1ចឹងយើងបាន3ដក1ស្មើ2ផៃ4ដក1ស្មើនឹង3ផៃ6ដក1ស្មើនឹង5ផៃអញ្ចឹងយើងតម្លាក់ចំណងកែងមកទៀតមកចំពោះកាត់ត្រង់ទី3គឺយើងដាក់ភាគបែងវាដូចខ្ញុំបាននិយាយដដែលអញ្ចឹងគឺវាភាគបែងវាគឺដូចគ្នាចំពោះការតម្លាក់ចំណងកែងនឹងចំពោះកាត់ត្រង់ទី3នេះដែរគឺយើងធ្វើការបូកនឹង1ដូច6បូកនឹង1ស្មើនឹង7ផៃ4បូក1ស្មើនឹង5ផៃ3បូក1ស្មើនឹង4ផៃគឺយើងយកភាគបែងវាមកបូកចំណែក270គឺវាត្រូវនឹង3ផៃលើ2បន្តមកទៀតគឺយើងធ្វើការតម្លាក់ចំណងកែងមកទៀតមកអញ្ចឹងយើងតម្លាក់ចំណងកែងមកកាត់ត្រង់ទី4គឺវាបានភាគបែងគឺដូចដដែលគឺផៃលើ6តម្លាក់ចំណងកែងមកគឺភាគបែងវា6ភាគបែងវា4ហើយនិងភាគបែងវា3ចំពោះកន្លែងនេះដែរគឺយើងធ្វើការគុណនឹង2ដក1យើងបាន3គុណនឹង2ដក1ស្មើនឹង5ផៃ4គុណនឹង2ដក1ស្មើនឹង7 6គុណនឹង2ដក1ស្មើនឹង11អញ្ចឹងបន្តមកទៀតគឺយើងធ្វើការផ្ចិតចំណងកែងមកបន្ទាប់ពីយើងបានដឹងថារង្វង់មូលត្រីកោណមៀតនោះវាក្រិតត្រឹមណាអស់ហើយគឺយើងចាប់ផ្ដើមក្រិតនៅខាងក្នុងម្ដងចំពោះមុំពិសេសគឺយើងបានដឹងហើយថាវាមាន0 1លើ2ឬ2លើ2ឬ3លើ2ហើយនឹង1ចំពោះខ្សែទៅខាងខ្សែដេកគឺខាងស្ដាំគឺវិជ្ជមានខាងឆ្វេងគឺអវិជ្ជមានចំណែកខាងអវិជ្ជមានគឺយើងអាចដាក់ដកមកខាងវិជ្ជមានគឺយើងដាក់បូកមកធម្មតាហើយមួយវិញទៀតគឺចំពោះអសិនក៏ដូចគ្នាដែរចំពោះយើងមុំពិសេសយើងគឺវាមានដូចគ្នាគឺ0 1លើ2ឬ2លើ2ឬ3លើ2ហើយនឹង1អញ្ចឹងយើងដាក់ទិសមកគឺខាងទិសខាងលើគឺវិជ្ជមានចំណែកទិសខាងក្រោមគឺអវិជ្ជមានខ្ញុំធ្វើការដូរពណ៌មុនដំបូងខ្ញុំភ្លេចដូរពណ៌ខ្លាចឥឡូវទំដូរពណ៌ខ្លាចវាច្រឡំអញ្ចឹងកន្លែងនឹងដែរគឺយើងអាច
សរសេរដូចគ្នាមកចំនួនខាងក្រោមគឺអវិជ្ជមានចឹងអាចសរសេរថាដក1លើ2ដកឬ2លើ2ដកឬ3លើ2ហើយនឹងដក1អញ្ចឹងចំពោះការគូរមូលត្រីកោណមីតរបស់យើងគឺវាមានតែប៉ុណ្្នឹងទេខ្ញុំនឹងឲ្យឧទាហរណ៍ប៉ុន្តែខ្ញុំនឹងឲ្យឧទាហរណ៍បន្ថែមទៅអ្នកនរគ្នាគឺខ្ញុំអាចដាក់បន្ថែមថាសិនផៃលើ3យើងអាចតម្លាក់ចំណងកែមកថាយើងក្លែកមើលទៅលើរង្វង់មូលត្រីកោណមីតរបស់យើងតែយើងដាក់ចំណងកែពីផៃលើ3ទៅអាសិនមកគឺឃើញចម្លើយឬ3លើ2ហើយមួយទៀតខ្ញុំនឹងឲ្យចម្លើយឲ្យឧទាហរណ៍ចំពោះអកុសវិញម្ដងបើសិនជាអកុសផៃលើ3តែយើងឃើញចម្លើយប្រមាណគឺយើងមើលលើតម្លាក់ចំណងកែទៀតមកគឺយើងតម្លាក់ទៅលើអកុសម្ដងចម្លើយគឺវាស្មើនឹង1លើ2អញ្ចឹងការបញ្យល់របស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេសូមអរគុណបើសិនជាមានចំនួនចង់សួរអីគឺអាចសួរបានអរគុណបាយបាយ